ញើងពូននេះម៉ាធំផ្លែធូបអីដកចេញពីចុងនោះមកធំមកថ្មហ្នឹងវិញណាដាក់ជីវខ្នាយតែសាក់មកគូដាក់ខ្មែរសាច់កោមឡើងដល់តែសាក់មកព្រៃហ៎ស្អុយលួយឡើយហ៎